គមន៍មកកាន់កម្ពុជាភ្នំពេញ Tour Bus រីករាយជាមួយការធ្វើដំណើរក្នុងទីក្រុងភ្នំពេញដោយរថយន្តទេសចរពីរជាន់រចនាបថទាន់សម័យពណ៌ក្រហមនិងមាសតាក់ទាញមើលឃើញពីចម្ងាយគឺជាការជជែកគ្នាពេលធ្វើដំណើររបស់អ្នករថយន្តជាន់លើមានផ្នែកបែបចំហដែលអាចរីករាយជាមួយខ្យល់បរិសុទ្ធនិងទិដ្ឋភាពដ៏អស្ចារ្យពេលខ្យល់ក្តៅអ្នកអាចចូលទៅក្នុងផ្នែកមានម៉ាស៊ីនត្រជាក់ដើម្បីគយគន់ទេសភាពដោយផាសុកភាពនិងសុវត្ថិភាពជាទីបំផុតទាំងថ្ងៃក្តៅទាំងរដូវភ្លៀងអ្នកក៏អាចរីករាយបានដូចគ្នាមានដំណើរចេញ8ដងក្នុងមួយថ្ងៃរៀងរាល់45ទៅ60នាទីក្របដណ្ដប់15ស្ថានីយ៍ដ៏ពិសេសចាប់ពីព្រះបរមរាជវាំងដល់ច្រាំងទន្លេមេគង្គអ្នកអាចឡើងឬចុះនៅទីកន្លែងណាក៏បានដើម្បីស្វែងរកភាពស្រស់ស្អាតនៃទីក្រុងភ្នំពេញបានយ៉ាងសេរីមានបុគ្គលិកសេវាកម្មរួសរាយរាក់ទាក់ជាមួយគ្រប់អ្នកដំណើរឆ្លើយសំណួរដោយភាពរីករាយនិងផ្ដល់សេវាកម្មយ៉ាងល្អឥតខ្ចោះការទិញសំបុត្រងាយស្រួលត្រឹមតែ download app hoppy.cc អ្នកអាចទិញសំបុត្របានឆាប់រហ័សរកទីតាំងរថយន្តនិងស្ដាប់ការណែនាំដោយសំឡេងអ្នកអាចទិញបានតាមអនឡាញបណ្ដាញទេសចរហាងលក់សំបុត្រនៅយូម៉លភ្នំពេញឬ15ស្ថានីយ៍ទាំងអស់សម្បត្តិតែមួយបទពិសោធន៍2ដងក្រៅពីដំណើររថយន្តអ្នកនៅមានឱកាសជិះទូកលើទន្លេមេគង្គដោយឥតគិតថ្លៃព្រឹកឡើងរថយន្តថ្ងៃរៀបលិចជិះទូកមើលភ្នំពេញចែងចាំងក្នុងពន្លឺអំពូលលយណាស់មិនយូរទេអាចនឹងបន្ថែមប្រព័ន្ធ GPS និងសំឡេងណែនាំជាភាសាខ្មែរអង់គ្លេសនិងចិនដើម្បីឲ្យអ្នកយល់ដឹងអំពីប្រវត្តិសាស្ត្រកាន់តែងាយស្រួលភ្នំពេញ Tour Bus មិនមែនត្រឹមតែជាដំណើរកម្សាន្តទេប៉ុន្តែជាបទពិសោធន៍នៃវប្បធម៌ខ្មែរ Download app hoppy.cc ហើយឡើងរថយន្តដំណើរដ៏អស្ចារ្យរបស់លោកអ្នកកំពុងតែរង់ចាំ។